សូមស្វាគមន៍មកកាន់ Channel ឆ្នោតលៀបសំណាងរបស់ Admin ថ្ងៃនេះ Admin មានលេខតម្រុយល្អៗរបស់ឆ្នោតយួនសម្រាប់ចែកជូនពុកម៉ែបងប្អូននៅថ្ងៃទី5ខែ1ឆ្នាំ2026នេះដូចនេះ Admin មិនចង់ឲ្យចំណាយពេលវេលារបស់ពុកម៉ែបងប្អូនយូរតោះយើងមកតាមដានលេខតម្រុយរបស់យើងទាំងអស់គ្នាសម្រាប់លេខតម្រុយ2លេខមានលេខ99លេខ15សម្រាប់លេខតម្រុយអូស2លេខមានលេខតម្រុយទី1អូស90និងលេខតម្រុយចុងក្រោយអូស10សម្រាប់លេខតម្រុយ3លេខមាន980គុណនិង151គុណសម្រាប់លេខតម្រុយថ្ងៃនេះ Admin សូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសំណាងល្អទាំងអស់គ្នាហេងហេងមានលាភមានជ័យជាចុងក្រោយសូមកុំភ្លេចជួយចុច Subscribe និង Comment ហើយដាក់សញ្ញារូបកណ្ដឹងដើម្បីជួយផ្ដល់កម្លាំងចិត្តមកកាន់ Admin ជាពិសេសងាយស្រួលតាមដានវីដេអូថ្មីនិងលេខតម្រុយល្អៗជាប្រចាំថ្ងៃជាមួយ Admin សូមគោរពលាពុកម៉ែបងប្អូនពីខ្ញុំបាទ Admin ឆ្នោតលៀបសំណាងសំណាងល្អទាំងអស់គ្នាសូមអរគុណ។